ួស្តី brand ទាំងអស់គ្នានៅក្នុង Facebook បាទថ្ងៃនេះខ្ញុំបាទបាននាំសំណប់ចិត្តរបស់ខ្ញុំទៅលេងតាមសួនបកគោបាទសំណប់ចិត្តសប្បាយទេអូនសំណប់ចិត្តពិតជាស្រស់ស្អាតមែនតើសំណប់ចិត្តកុំលេងឆ្មាណាប្រយ័ត្នឆ្មាខាំអូចិត្តណែមកគេងកោយដៃចាំបងជួយរកចៃឲ្យអូនមកអែមៀមមេបាត់តាត្រាយងែគ្នាស្វីតសឹងអីដេកហាត់តែអាចក្របីក៏មានសេចក្តីសុខដែរស្រឡាញ់បងទីនេះអត់ខ្វះអីញ៉ាំសំបោបាយកោបាយខ្នាំងឲ្យអូនញ៉ាំសុទ្ធតែប៊ូហ្វេប៊ូហ្វេបងគេហៅប៊ូហ្វេបែបខ្មែរខ្ចង់ចៅមានស្រាប់ពេញស្រែឃើញឆ្ងាញ់ទេសំណប់ចិត្តរបស់បងបែកខ្នងចាំបងឯខ្នងអោយខ្នងអូនរមងការស្រែងតែអូនកុំបាញ់ភ័យឡើយចាំបងនួនទៅលៀតឆ្នាំសំណប់ចិត្តរបស់បងចាំបងធ្វើឲ្យសាច់អូននៅចាំរបងជាគ្រូពេទ្យស្រាប់បងជុំនាងខាងចាំងឆ្នាំចាំងឲ្យសោះជាងគូឆ្នាំហេសំណប់ចិត្តមនុស្សយើងត្រូវចេះរសាវៃជាពិសេសស្រីស្រីពេលជុំត្រូវចូលគេពេលគេអង្គភ្លេចបាត់ផ្លេចបើសិនមិនបាត់ផ្លេចប្រយ័ត្នបាត់បានគេភ្នាក់ឡើងអង្គភ្លេចលុបមុខចាប់បង្ហើយតុកតុកនាំមន្ទីរដើរលេងឡានដុំបុកគោស្វីតលេងចេះអីតែក្មេងក្មេងយើងក៏ចេះដែរសំណប់ចិត្តសំណប់ចិត្តថ្ងៃនេះបងនាំអូនដើរលេងលើខានសួរបុកគោថ្ងៃស្អែកបងនាំអូនទៅមណ្ឌលគិរីខានស្អែកបងនាំអូនទៅបាត់ដំបងតើសំណប់ចិត្តសប្បាយចិត្តទេសំណប់ចិត្តឆ្លើយមួយម៉ាត់មកណាសំណប់ចិត្តបងចង់ដឹងណាស់ណាសំណប់ចិត្តរបស់បងបែកខ្នងចាំបងឯខ្នងអោយខ្នងអូនរមមងការស្រែងតែអូនកុំបាញ់ភ័យឡើយចាំបងនួនទៅលៀតឆ្នាំសំណប់ចិត្តរបស់បងចាំបងធ្វើឲ្យសាច់អូននៅចាំសង្ហាមុខមាត់ស្អាតបងមានប្រពន្ធដូចអូនស្អាតសំណប់ចិត្តណាមួយបងជាគ្រូពេទ្យប្រចាំកាយរបស់អូនបងអាចនាំអូនដើរគ្រប់ទីកន្លែងបានណាអូនសំខាន់ឲ្យតែអូនចេញលុយ